ប្អូនឥឡូវនេះនាងខ្ញុំនៅខាងក្រោយផ្ទះអញ្ជើញមកទស្សនាផ្កាទូលីបជាមួយគ្នាតែនៅខាងក្រោយនឹងមានផ្កាច្រើនមែនទែនតោះយើងទៅមើលអូមើលណែផ្កាទូលីបច្រើនមែនទែនចាប់ផ្កាច្រើនមែនទែនកំពុងតែរីកឲ្យស្រុកគ្នាតោះ
ឥឡូវនេះនាងខ្ញុំនៅខាងក្រោយផ្ទះអញ្ជើញមកទស្សនាផ្កាទូលីបជាមួយគ្នាតែនៅខាងក្រោយនឹងមានផ្កាច្រើនមែនទែនតោះយើងទៅមើលអូមើលណែផ្កាទូលីបច្រើនមែនទែនចាប់ផ្កាច្រើនមែនទែនកំពុងតែរីកហើយស្រុកគ្នាបង